លោកអ្នកនាងកញ្ញាជាទីមេត្រីដំណឹងក្តៅក្តៅករណីលិចទូកនៅខេត្តព្រះសីហនុពេលនេះរកឃើញ33នាក់ស្លាប់3នាក់និងកំពុងបាត់ខ្លួនចំនួន8នាក់ទៀតរដ្ឋបាលខេត្តព្រះសីហនុនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2022បានបញ្ជាក់ឲ្យដឹងថាជនរងគ្រោះដោយករណីលិចទូកកាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2022ស្ថិតនៅចំណុច 10.25N 103.16E ដែលនៅចន្លោះប៉ោយសរឿននិងកោះតាងនៅក្នុងភូមិសាស្ត្រខេត្តព្រះសីហនុសរុបចំនួន41នាក់ពេលនេះត្រូវបានសង្គ្រោះនិងស្វែងរកសរុបឃើញ33នាក់ស្លាប់3នាក់និងបាត់ខ្លួនចំនួន8នាក់ដោយសមត្ថកិច្ចនិងក្រុមជួយសង្គ្រោះកំពុងស្វែងរកអ្នកបាត់ខ្លួនបន្តទៀតជាមួយគ្នានេះផងដែរឯកឧត្តមអភិបាលក៏បានចេញបញ្ជាដល់អាជ្ញាធរកងកម្លាំងសមត្ថកិច្ចក្រុមជួយសង្គ្រោះនិងមានការចូលរួមពីក្រុមហ៊ុនទូកទេសចររបស់លោកអុកញ៉ាទីវិចិត្រចេញជួយសង្គ្រោះបន្ទាន់និងបានប្រកាសជូនដំណឹងទៅដល់បងប្អូនប្រជានិសាទក្រុមជួយសង្គ្រោះផ្សេងៗទៀតក្នុងករណីសង្គ្រោះបានជនរងគ្រោះចំនួន1នាក់និងផ្ដល់ជូនថវិកាលើកទឹកចិត្តចំនួន2លានរៀលផងដែរដោយឡែកនៅព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2022ឯកឧត្តមគួចចម្រើនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានអញ្ជើញផ្ដល់ថវិកាលើកទឹកចិត្តទៅដល់បងប្អូនប្រជានិសាទចំនួន4នាក់ដែលបានជួយសង្គ្រោះជនរងគ្រោះលិចទូកបានចំនួន2នាក់នឹងជួយដឹកសពជនរងគ្រោះ2នាក់ផ្សេងទៀតដែលបានស្រង់ចេញពីកណ្ដាលសមុទ្រមកដីគោកប្រជុលប្រគល់ជូនអាជ្ញាធរមានសមត្ថកិច្ចកន្លងមក